បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាចេការអត់ខ្វល់អ្នកណាថាជួតាមគ្នាជួយឧបត្ថម្ភ500ដុល្លារដល់តារាកំសត់លៀងចលាដោយសារផ្ទុះការណាត់តាមបណ្ដាញសង្គម Facebook ទៅលើតារាចម្រៀងកំសត់លៀងចលាដែលមានជីវភាពខ្វះខាតក្រលំបាកគ្មានសម្ភារៈបំពាក់ស្អាតស្អាតនិងគ្រឿងអលង្ការពាក់ដូចគេហើយសំបីឡើងឆាកមិនហ៊ានឈរជិតមិត្តរួមក្រុមនោះទេពេលនេះអតីតតារាចម្រៀងផលិតកម្មរ៉ុកកញ្ញាមូលីកាដែលធ្លាប់មានប្រវត្តិកំសត់នោះបានចេញមុខជួយឧបត្ថម្ភដល់កញ្ញាលៀងចលាបេក្ខភាពអិចវ៉ាទ័រ Cambodia រដូវកាលទី1នេះនៅទឹកប្រាក់ចំនួន500ដុល្លារដើម្បីសម្រាលដល់ជីវភាពលំបាកដល់តារាចម្រៀងរូបនេះបានខ្លះៗមូលីកាដែលជាម្ចាស់ហាងមូលីកាខូស្មេទិកបានថ្លែងសារទៅកាន់កញ្ញាលៀងចលាថាបងចង់ជួយថវិកាតិចតួច500ដុល្លារសម្រាប់ទុកក្នុងខ្លួនចាយវីប្រចាំថ្ងៃនិងទុកប្រើទិញរបស់របរចាំបាច់ពេលឡើងជ្រៀងបងអាចមកយកនៅហាងបងបានលេខទូរស័ព្ទ093 21 7 7មូលីកាប្រាប់ថាប្រាក់ទាំងនេះជាការលើកទឹកចិត្តដែលនាងចង់ជួយដោះស្រាយទៅលើកញ្ញាលៀងចលាព្រោះតែនាងចង់ជួយជំរុញក្តីស្រមៃរបស់បច្ចុប្បន្នភាពរូបនេះដើម្បីឲ្យនាងបានសម្រេចគោលដៅហើយមានលទ្ធភាពជួយក្រុមគ្រួសាររបស់គេនៅថ្ងៃក្រោយគឺនាងមានតែផ្ដល់កម្លាំងចិត្តចន្លាប្រឹងប្រែងតទៅទៀតកញ្ញាចន្លាគួររំលឹកថាមូលីកាមុនខ្លាយទៅជាម្ចាស់ហាងដែលបោះទុនដល់ទៅ100,000ដុល្លារនេះអតីតតារាចម្រៀងផលិតកម្មរ៉ុករូបនេះធ្លាប់និយាយប្រវត្តិកំសត់ថានាងជាក្មេងកំព្រាដែលរស់នៅជាមួយជីដូនហើយនៅពេលដែលនាងចង់ចូលសិល្បៈត្រូវសាច់ញាតិមួយចំនួនរារាំងនិងមើលងាយថាបើនាងចូលសិល្បៈគឺមានតែទៅធ្វើជាសំផឹងទៀតផងប៉ុន្តែលោកយាយកំសត់របស់នាងបានអនុញ្ញាតឲ្យនាងចូលលេងសិល្បៈហើយនាងមានឱកាសបានជ្រៀងនៅផលិតកម្មរ៉ុកនាងជ្រៀងបណ្ដើរឆ្លៀតរកស៊ីលក់ជ្រក់ជើងមាន់បណ្ដើរដោយផ្ដើមទុនពីទឹកប្រាក់តែ300ដុល្លារប៉ុណ្ណោះហើយពេលនេះឈានទៅដល់សម្រេចបំងធំតាមរយៈការបើកហាងខូស្មេទិកដែលដាក់ទុនដល់ទៅ100,000ដុល្លារមូលីកាថាជីវិតត្រូវតែសស៊ូទើបឈានទៅដល់គោលដៅហើយក្នុងនោះនាងជំរុញលើកទឹកចិត្តកញ្ញាលៀងចលាប្រឹងប្រែងតស៊ូថែមទៀតនឹងធ្វើឲ្យបានល្អពេលឡើងជ្រៀងនៅលើឆាកផងដែរបាទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា